បាទជំរាបសួរដល់ទស្សនិកជនដែលតែងតែនិយមតាមដានរកការផ្សាយបន្តផ្ទាល់គណៈពេលនេះដែរខ្ញុំបាទសុភ័ក្រកំពុងតែបាទធ្វើសេចក្តីការជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលបង្កឡើងដោយរថយន្ត2គ្រឿងបានប៉ះគ្នាពេញទំហឹងបាទបណ្ដាលឲ្យមានការខូចខាតនោះយ៉ាងដំណំបាទហើយហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបាទគឺកាត់ឡើងបាទគឺនៅនឹងសង្កាត់បាទស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនេះតែម្ដងដោយហេតុការណ៍នេះគឺកាត់ឡើងនៅវេលាម៉ោង4បាទម៉ោង4:39 នាទីរសៀលថ្ងៃទី26ខែធ្នូឆ្នាំ2019បាទដែលយើងទទួលព័ត៌មានបឋមពីបងប្អូនប្រជាពលរដ្ឋដែលគាត់បានឃើញហេតុការណ៍បាទគឺរថយន្ត12បើកបញ្ច្រាស់ទីគ្នាបាទគឺរថយន្តភ្នំពេញបាទវាប្រភេទរថយន្តលុយស៊ីសនេះគឺពាក់ស្លាកភ្នំពេញ 2AN 9935នេះបាទគឺគាត់ធ្វើដំណើរបាទពីជើងមកត្បូងលុះមកដល់ត្រង់ចំណុចកាត់ហេតុហ្នឹងគឺមានរថយន្តបាទមួយគ្រឿងទៀតគឺពាក់ស្លាកលេខនគរបាលនោះគឺធ្វើដំណើរបញ្ចាស់ដូចគ្នាតែម្ដងដែលយើងឃើញនៅទីតាំងកាត់ហេតុហ្នឹងគឺរថយន្តបាទរថយន្តលុយស៊ីស OX បាទ300រថយន្តលុយស៊ី OX 300នេះគឺរងការខូចខាតបាទគឺផ្នែកខាងឆ្វេងនេះតែម្ដងដែលយើងឃើញថាគឺផ្នែកខាងឆ្វេងគឺរងការខូចខាតហ្នឹងគឺកពិតមួយចំហៀងហើយនឹងដាច់កង់នេះតែម្ដងបាទប្រិយមិត្តបាទគឺដាច់កង់នេះតែម្ដងបាច់ដាច់កង់ខាងក្រោយផ្នែកខាងឆ្វេងឥឡូវនេះគឺទៅមុខឡើងរួចហើយបាទប្រិមិត្តបាទនេះគឺជាបាទរថយន្តលុយ COX 300បាទគឺរងការខូចខាតយ៉ាងដំណំគឺដាច់កង់ក្រោយតែម្ដងឥឡូវនេះគឺទៅមុខឡើងរួចហើយបាទហើយចំណែកចំហៀងហ្នឹងគឺកពិតយ៉ាងពេញទំហឹងបាទគឺរងការខូចខាតយ៉ាងដំណំដោយកញ្ចក់បាទប្រិមិត្តបាទគឺកញ្ចក់ហ្នឹងក៏បែកដែរបាទបែកទាំងកញ្ចក់បាទក៏ដូចជារថយន្តគឺមានការឆ្កូតកពិតជាច្រើនមែនតើហើយនឹងកង់ដាច់ទៀតផងបាទហើយចំណែកឯរថយន្តមួយគ្រឿងទៀតបាទគឺបាទប្រិមិត្តបាទគឺរថយន្តដែលពាក់ស្លាកលេខនគរបាលគឺរថយន្តប្រភេទរថយន្តលុយស៊ីដូចគ្នាគឺរថយន្តលុយស៊ី OX 330បាទគឺរថយន្តលុយស៊ី OX 330ពាក់ស្លាកលេខនគរបាលបាទគឺ20137បាទគឺរថយន្តផ្លាកលេខនគរបាល20137បាទគឺបើកបោបញ្ច្រាស់ទីគ្នាតែម្ដងលុះមកដល់ត្រង់ចំណុចកាត់ហេតុហ្នឹងគឺបានបុកគ្នាពេញទំហឹងតែម្ដងដែរគឺបាទប្រិមិត្តគឺដាច់កង់ដូចគ្នាបាទគឺរថយន្តបាទគឺរថយន្តដែលលុយ COX ផ្លាកលេខនគរបាលនេះគឺដាច់កង់ខាងមុខឥឡូវគឺទៅមុខឡើងរួចដូចគ្នាបាទគឺមួយភាគីម្ខាងដាច់កង់ខាងក្រោយចំណែកភាគីម្ខាងទៀតគឺដាច់កង់ខាងមុខតែម្ដងបាទប្រិមិត្តគឺស្លាកលេខនគរបាលដាច់កង់ខាងមុខផ្នែកខាងឆ្វេងដូចគ្នាបាទគឺឥឡូវនេះគឺដាច់កង់ទៅមុខឡើងរួចហើយបាទប្រិមិត្តបានឃើញហើយបាទគឺដាច់កង់តែម្ដងហ្នឹងគឺទៅមុខឡើងរួចទាំងអស់គ្នាផងដែរបាទចំណែកឯបាទរថយន្តទាំងពីរគឺនៅចំនឹងកណ្ដាលខ្នល់នេះតែម្ដងបាទនៅចំកណ្ដាលនេះតែម្ដងប្រិមិត្តបាទប្រិមិត្តបាទយើងឃើញហើយបាទគឺខាងកម្លាំងសមត្ថកិច្ចហ្នឹងក៏គាត់បានសម្រួលចរាចរណ៍កុំឲ្យមានការកកស្ទះផងដែរដោយសារតែរថយន្តទាំងពីរហ្នឹងបាទគឺបុកគ្នាពេញទំហឹងបាទគឺដាច់កង់ទាំងសងខាងតែម្ដងគឺភាគីខាងរថយន្តលុយ COX 300ក៏ដាច់កង់ខាងក្រោយលុយ C 330ពាក់ផ្លាកលេខនគរបាលហ្នឹងក៏ដាច់កង់ខាងមុខទៀតបាទមិនដឹងថាគាត់បើកបរយ៉ាងណាទៅអូយបើកបរអត់មើលមែនបុកខ្ញុំនេះទៀតបាទដែលយើងឃើញហើយប្រិមិត្តបាទគឺរងការខូចខាតនោះយ៉ាងដំណំតែម្ដងដែលយើងឃើញទីតាំងកាត់ហេតុនេះគឺនៅចំកណ្ដាលខ្នល់តែម្ដងបាទក៏មានការភ្ញាក់ផ្អើលពីបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរបាទគឺឲ្យតែគាត់មកដល់ហ្នឹងគឺបន្ថយមើលសិនណាតែគាត់បាទគឺឃើញរថយន្តបាទគឺគាត់លាន់មាត់តែម្ដងឲ្យយកបុកគ្នាយ៉ាងណាទេប្រិមិត្តបាទគឺមិនដឹងបុកគ្នាយ៉ាងណាទេទៅបណ្ដាដាច់កង់បែបនេះបាទប្រិមិត្តបាទគឺសូមបញ្ជាក់ទីតាំងការកើតហេតុបាទគឺតាមបណ្ដោយផ្លូវព្រះមនីវងศ์បាទក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបាទគឺនៅវេលាម៉ោង4បាទម៉ោង4:30 នាទីហ្នឹងគឺនៅរសៀលបាទថ្ងៃទី26ខែធ្នូឆ្នាំ2019ហ្នឹងបាទគឺរថយន្តលុយស៊ី OX 300និងរថយន្តលុយស៊ី OX 330ពាក់ស្លាកលេខនគរបាលគឺបុកគ្នាពេញទំហឹងតែម្ដង
បាទដែលយើងឃើញថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺมันបង្កឲ្យមានអ្នករងរបួសនោះទេគ្រាន់តែខូចខាតរថយន្តទាំងសងខាងតែប៉ុណ្ណោះឥឡូវនេះយើងឃើញថាគឺរថយន្តទាំងពីរហ្នឹងគឺបាទគឺកំពុងតែរងចាំចរាចរណ៍កំពុងតែរងចាំសមត្ថកិច្ចចរាចរណ៍ផ្លូវគោកបាទជំនាញគាត់នឹងមកធ្វើការវាស់វែងទៅលើរថយន្តទាំងពីរដល់មិនដឹងថារថយន្តទាំងពីរអ្នកណាជាអ្នកខុសអ្នកណាជាអ្នកត្រូវនោះទេបាទបាទដោយគ្រាន់តែព័ត៌មានបឋមដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋបាទគឺរថយន្តLexus OX 330ផ្លាកលេខនគរបាលនេះគឺបាទបើកបរពីត្បូងទៅជើងបាទហើយចំណែកឯរថយន្ត Lexus ស្លាកលេខបាទគឺភ្នំពេញ 2AN 9935បាទគឺបើកបរហ្នឹងពីជើងទៅត្បូងគឺបញ្ច្រាស់ទីគ្នាតែម្ដងលោកមកដល់ត្រង់ឲ្យចំណុចកើតហេតុហ្នឹងគឺបានបុកគ្នាពេញទំហឹងតែម្ដងបាទដោយប្រិយមិត្តបានឃើញហើយបាទគឺដាច់កង់ខាងក្រោយតែម្ដងបាទមិនដឹងថាគាត់បើកបរយ៉ាងណានោះទេបាទបាទយើងឃើញថានៅកណ្ដាលនេះដែរគឺខាងកម្លាំងបាទបាទគឺគាត់បានសម្រួលចរាចរណ៍កុំឲ្យមានការកកស្ទះផងដែរនៅលើដងផ្លូវនេះផងដែរផ្លូវរថនីវងបាទជួយធ្វើការ live យើងអត់និយាយមួយបាទប្រិយមិត្តបាទក៏សូមជួបនឹងជាមួយនឹងក្រុមការងារគឺបងសម្បត្តិបាទគាត់ធ្វើការអធិប្បាយបាទនៅលើករណីនេះផងដែរមកបាំងកាមេរ៉ាបាទអរលោកលោកប្រិយមិត្តបាទហើយលើនេះយើងបានកំពុងតែធ្វើការអធិប្បាយបាទប្រិយមិត្តបាទដែលយើងឃើញហើយបាទគឺទីតាំងកាត់ហើយទីតាំងបន្តផ្លូវព្រះមនីវងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញតែជាសេរីរថយន្តបាទដែលថាទំនើបតែម្ដងបាទគឺមួយដាច់កង់ខាងក្រោយមួយដាច់កង់ខាងមុខឥឡូវនេះយើងឃើញថាខាងបាទសមត្ថកិច្ចហ្នឹងក៏គាត់បាទកំពុងតែតាក់ទងទៅសមត្ថកិច្ចជំនាញដើម្បីនឹងធ្វើការវាស់វែងទៅលើរថយន្តទាំងពីរបាទគឺទៅលើរថយន្តទាំងពីរដើម្បីធ្វើយកទៅរក្សាទុកនិងធ្វើការដោះស្រាយនៅពេលក្រោយតាមផ្លូវច្បាប់ផងដែរក៏យើងឃើញហើយប្រិមិត្តបាទគឺបង្កមានការកកស្ទះបាទពីសំណាក់បងប្អូនប្រជាពលរដ្ឋជាច្រើនបាទគាត់នៅទីតាំងនេះផ្ទាល់តែម្ដងហើយបើកផ្លាស់ល្ងិតហ៎បាទប្រិមិត្តបាទក៏សូមបញ្ជាក់ទីតាំងម្ដងទៀតបាទគឺតាមបណ្ដោយផ្លូវព្រះមនីវងបាទក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងបាទបាទប្រនអត់បានឃើញអ្នកនៅហ្នឹងអត់ឃើញទេអូគឺបានដោះគឺសន្តិសុខបាទប្រិមិត្តយើងឃើញថាគឺករណីនេះរថយន្តទាំងពីរហ្នឹងរងការខូចខាតយ៉ាងដំណំទាំងពីរតែម្ដងបាទគឺដាច់កង់ឥឡូវនេះគឺដាច់កង់ទៅមុខឡើយរួចទាំងពីរតែម្ដងបាទគឺរថយន្ត Lexus OX 300ក៏ដាច់កង់ហើយនៅរថយន្ត Lexus OX 330ដាច់កង់ខាងមុខទៅមុខទៅឡើយរួចទាំងពីរតែម្ដងនៅខណៈនេះគឺបាទកំពុងតែរងចាំបាទខាងកម្លាំងសមត្ថកិច្ចជំនាញចរាចរណ៍ផ្លូវគោកគាត់នឹងធ្វើការវាស់វែងទៅលើរថយន្តទាំងពីរនិងយករថយន្តទាំងពីរទៅរក្សាទុករងចាំការដោះស្រាយគ្នានៅពេលក្រោយផងដែរហើយក៏សូមសំណូមពរដល់ប្រិយមិត្តដែលចូលរួមទស្សនាក៏ដូចជាបាទគឺបងប្អូនដែលកំពុងតែធ្វើការបើកបរនៅតាមដងផ្លូវបាទសូមមេត្តាបើកបរដោយការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទដោយសារតែយើងឃើញហើយសប្តាហ៍ថ្ងៃគឺគ្រោះថ្នាក់ចរាចរណ៍កើតមានឡើងជារៀងរាល់ថ្ងៃដូច្នេះហើយក៏សូមមេត្តាបើកបរដោយការប្រុងប្រយ័ត្ននិងអធិស្ឋានឲ្យគ្នាផងដែរបាទសូមមេត្តាកុំបើកវ៉ាចែងគ្នាបើសិនជាបាទគឺអធិស្ឋានក៏អធិស្ឋានឲ្យគ្នាទៅបាទគឺកុំបើកវ៉ាកុំបើកចែងបាទនេះយើងឃើញហើយបាទប្រិមិត្តគឺសំណាងខ្លាំងមែនទែនដែលមិនមានអ្នករងរបួសបើសិនជាមានអ្នករងរបួសគឺមិនមានអ្វីនោះទេប្រិមិត្តគឺមានតែខាតពេលវេលាបាទក្នុងការរកមុខរបររបស់យើងផ្ទាល់ខ្លួនក៏ដូចជាបាទគឺខូចខាតនៅទ្រព្យសម្បត្តិរបស់យើងខូចខាតទាំងលុយកាក់របស់យើងបាទដូច្នេះហើយសូមមេត្តាបើកបរឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាឲ្យបានខ្ពស់ផងដែរបាទប្រិមិត្តយើងឃើញថានៅខណៈនេះដែរគឺបាទខាងកម្លាំងបាទសមត្ថកិច្ចបាទមូលដ្ឋានក៏គាត់បានកំពុងតែធ្វើចរាចរណ៍នៅលើដងផ្លូវកុំឲ្យមានការកកស្ទះបាទដែលយើងឃើញនៅតាមបណ្ដោយផ្លូវព្រះមនីវងនេះ
cứ chỉ riêng rồi là nghĩ ba cứ là nghĩ ở tại là nghĩ lang màu buồn màu pram nó cứ miền ca cọ stea tôi chỉ hai con có ban là chui sầm rùa ba cứ chui sầm rùa của mọi miền ca cọ stea phải nó là tùy tăng ca hai cái to tại đó có con ban là thơ ca sầm rùa của mọi miền ca cọ stea để xa tay rụt yun tàng pí cứ tầm một lay thôi tàng pí cứ rụt yun cái đạch con tàng pí tại mà đó ba rong ca khơi khan nó giang tầm năm đôi kia tại mà đó ba cứ mặc hang đạch con múc mặc hang đạch con coi ba này thằng chui như đôi kia tại mà đó ba bà có đôi chia khinh bát và có sơ mà sủng nông po bà sủng nông po hay sủng nông po tiết đã bong ôn tại vừa ca thưa đầm ná bà cứ thưa đầm ná là lơ đong plau sơ mà ta bác bò miền ca prong bạch giặt ở bang khu phong đây xa tay bà cứ cũng phải trả cho cứ miền chia tràn nó chỉ hai sơ mà ta bác bò ở miền ca prong bạch giặt tầng óc này bang khu chia bị xe nó pe để bác bò sơ mà ta chia sai như này bà sân chia ai cha năng ao ta môn cái tao ta pre mất rồi te là bao nhiêu môn coi công ta đo được này bà sơ mà ta còn bác qua còn bác chen bà sân chỉ miếng cốt nát miếng nào vậy nó tây pre mất cứ miếng ta bạc cây này chlu này bạc tia sầm non đi tia sầm non luôn bà rồi chỉ hai sơ mà ta bác bò miếng ca prong bạch giặt tầng óc này bàยังเคยทานกันในนี้เป็นจีสำนักมันเต้นแบบปรีมัดซาแต่รถยนต์แต่ปีนั้นคือบานบกนี้ให้คือมันมีแนวรองระบุนุเตเรายังมือสถานเพียบเติมนั้นถ้าบกนี้ระเบียบนาในปรีมัดนั่นก็บานกับนาได้แบบบานได้เลยบกนี้บานมาข้างดัดกองมุกมาข้างดัดกองก็ดังกับใบอย่างนาในปรีมัดแบบผ่านยังเคยทานในขณะนี้คือมีแต่รองจำแบบคือข้างกับลังสมัติกระจายจบแล้วพวกกดเจนเนตไฟกาเอาไว้จะเลยรถยนต์แต่ปีหนึ่งยกตัวซาโต้รองจำการดอสไลบายbà prim đã dân khơi nó khả năng đi đá tam và đó là prim đi vốn và cứ nơi mà liền mong buồn mong pram đấy cứ miền ca có ste bằng tay rồi trên này hai sơ mê ta bà nó là số sân sọc ạ bà sơ mê ta bà bò miền ca phong và giặt phong bà rồi dân khơi ta nó ti tăng ca thái nó cứ khang cầm lăng sơ mê ta cách trở ra cho bà nơi tin đi có thôi ca bà sầm ruộng nơi ra cho của mọi miền ca có ste để sang nơi ti tăng cả hết cứ rột yun tàng pí nơi trăm cả đá khăn tàng pí tại mà đông đối với hai con cầm pông tại thôi ca sầm ruộngจะra cho của mọi miền ca có ste từng sang khang phong đây bà prim mấtยังเคยทาคือสำหรับรถยนต์แต่ปีมันตอนดังทาข้างหน้าจะเนี่ยเข้าข้างหน้าจะเนี่ยเต้าดูเตะbà prim mấtป่ะมันดังทาข้างพระเล็กแล้วก็บ้านจะเนี่ยเต้าหรือก็มันดังทาข้างพระเล็กพนมเปญนี่จะเนี่ยเต้าได้prim mấtป่ะคือเมียนแต่ตัวอ้อยข้างก็จะราจอบแล้วก็จะเนี่ยเทกาบัวไฟจะเลยรถยนต์แต่งปีได้ปนนอกป่ะบ้านเราเยิงตัวพ่อแต่เมียนบ้าคือบ้านปีบองโอมเชียร์ปรอดบ่าแล้วก็จุ่มวันนี้ก็บ้านประเทศไทยกลายเป็นการท้ายคือประชาชนแต่ปีคือบ้านบ้ามันเราดอสไลน์นี่ได้บ่าคือตกทางจุ่มเนียนจะราจรจะเนี่ยเทกาบอเวนแต่มาดองบ่ามีการดอสไลน์น้ำมวยบ่าแต่ซาตารถยนต์แต่ปีคือรองการค่อยขาดยังดำน้ำด้วยขี้นี้พังได้บ่ามาข้างดัดกองหมกข้างดัดกองคลอยหลังสะอาดแต่มาดองบ่าแล้วนี่คือรถยนต์เราจำกระดาษนอตั้งปีแต่มาดองมันดังถักกอดบากบอนั่งขนมสถานเพียบแบบนานด้วยปริมัดบาเนื้อขณะนี้ก็มีการกอสเตให้กันเนื้อมีการชุดขณะบกเนี่ยเราโหดดัดกองแต่งซองคางแต่มาดองบ่ามันดังถักกอดบากบออย่างนาที่ปริมัดบาแต่บรรดาเลยมีการบกเป็นจำเพลิงอะไรยังเคยกันเนื้อขนมเรานี่ตัวแต่มาดองเรายังเคยเนี่ยปริมัดบ่าแม้ยังบาดเจ็บท้าได้คือเคยตัวแต่มาดองคือมีการกอสเตที่นี่บ่ามันดังถักกอดแต่บากบออย่างนาได้บันบรรดาเลยมีการบกเรียวเป็นจำเพลิงอันนี้ตัดกองทางซองคางแต่มาดองบ้องอ่ะเสียสายบ้องบางเคยเหตุการณ์นี่เหรอบ้องช่วยไปเช็ดอีกมั้ยนั่นก็บ้องช่วยไปเช็ดใจมาตัดตะโพงไล่กับรถยนต์ลุยซีเปียกสละเล่นก็บ้านบ้องไปข้างหน้าต่อหน้าเป็นไงบ้อง
នេះឃើញអាឡានnóiបើកមកស្ដាំបាទបានឃើញទៅហ្នឹងបើកមកស្ដាំទៅហ្នឹងទៅមកប៉ះគ្នាទៅនេះហើយអាចតាមទៅតកង់រថយន្តទាំងពីរទៅខាងណាដែរហើយបាទមិនបានឃើញទេបងអត់ដឹងទេអត់ដឹងទេបងណាមួយយើងរោគេណាហ្នឹងតើបងមានដឹងថាឡានទាំងពីរហ្នឹងគាត់បើកស្របគ្នាឬក៏គាត់បើកពីច្រាស់នេះបងមានបានទៅទេបងឃើញបើកច្រាស់គ្នាបងបាទប៉ះគ្នាចំណែកឯតកង់ឡានទាំងពីរហ្នឹងអត់ឃើញគាត់ទៅខាងណាទេបាទហើយដល់តកង់ឡានហ្នឹងមានអ្នកគ្រូថ្នាក់ទេបងអត់មានទេណោះបាទបាទអរគុណច្រើនបងប្រុសបាទប្រិមិត្តបាទដែលយើងឃើញហើយគឺករណីនេះបាទគឺបាទគឺមិនទាន់រកខុសត្រូវឃើញទេដោយសារតែយើងបាទគឺខាងកម្លាំងសមត្ថកិច្ចហ្នឹងក៏ខាងកម្លាំងសមត្ថកិច្ចមូលដ្ឋានបាទគាត់កំពុងតែរងចាំខាងជំនាញមកធ្វើការវាស់វែងទៅលើរថយន្តទាំងពីរតែម្ដងបាទនៅគណៈនេះមិនដឹងថាអ្នកណាជាអ្នកខុសជាអ្នកត្រូវនោះទេបាទហើយក៏សូមប្រិមិត្តបាទទស្សនាបាទគឺនឹងការធ្វើដំណើររបស់បងប្អូនដែលគាត់ធ្វើដំណើរតាមផ្លូវព្រះមនីវងនេះផងដែរបាទប្រិមិត្តគឺយើងឃើញហើយមានការកកស្ទះបាទចរាចរណ៍បន្តិចបន្តួចដោយសារតែយើងពេលល្ងាចបាទគឺឲ្យតែពេលល្ងាចមានការកកស្ទះចរាចរណ៍បន្តិចបន្តួចផងដែរបងសុំសួរតិចទៀតបងតាមបណ្ដោយផ្លូវហ្នឹងព្រោះពេលល្ងាចតែងតែមានការកកស្ទះឬក៏យ៉ាងណាទេបងតែកកស្ទះទេតាមផ្លូវកកស្ទះអញ្ចឹងរាល់ថ្ងៃគឺមិនបងស្ទះពីព្រឹកម៉ោង7 8ឯងស្ទះមកផ្លែតទៅ2ម៉ោងរកនេះស្ទះរាចរខ្វាក់គ្នាទេអញ្ចឹងជាប្រចាំមករាល់ថ្ងៃអត់ដែលឃើញស្ទះអញ្ចឹងទេណាបងណាអត់សូវដែលឃើញស្ទះអញ្ចឹងមកណាបាទអរគុណច្រើនបងបាទប្រិមិត្តនេះគឺជាការបញ្ជាក់របស់បងប្រុសសន្តិសុខដែលគាត់បាទគាត់ជាអ្នកនៅយាមទៅនេះបាទគឺគាត់ជាអ្នកឃើញហេតុការណ៍បាទគឺគាត់បាទបញ្ជាក់ឲ្យបាទគឺតាមធម្មតាដងផ្លូវនេះគឺមានសូវមានការកកស្ទះអីណាទេបាទនេះជាការបញ្ជាក់របស់គាត់បាទហើយគាត់នឹងបាទក៏បានបញ្ជាក់ផងដែរថាគឺដំបូងឡើយឃើញរថយន្តទាំងពីរនឹងបើកច្រាស់ទិសគ្នាទេប្រិមិត្តបាទមិនដឹងថាគាត់បាទបើកយ៉ាងណានោះទេទៅបណ្ដាលឲ្យបុកគ្នាពេញទំហឹងបែបនេះតែម្ដងបាទប្រិមិត្តបាទសូមអរគុណដែលចំណាយពេលចូលរួមតាមដានទស្សនារការផ្សាយបន្តពីអង្គភាព TV Media Absent ផងដែរហើយក៏សូមជួយចុច Share ចុច Like ចុច Tag ទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានថ្មីៗទាន់ហេតុការណ៍ផងដែរបាទនៅខណៈនេះខ្ញុំបាទនិនសុផននិងក្រុមការងារក៏សូមបញ្ចប់ការ live ទៅត្រឹមនេះសូមអរគុណសូមគោរពលា